បងប្អូនប្រជាពលរដ្ឋក៏ដូចជាបងប្អូននៃកំពង់តៅធ្វើការតាមដានក្នុងការឡាយរបស់ខ្ញុំបាទទាំងអស់គ្នាបាទបងប្អូនឃើញស្រាប់ហើយបងប្អូនណារថយន្តព្រុស2គ្រឿងនេះបាទមកបាទគឺមានបញ្ហាគូឆ្នាក់ខ្លួនធัวមែនតើបងប្អូនយើងបាទនឹងហើយគឺបុកគ្នាយ៉ាងពីរទាំងហ្នឹងតែម្ដងហើយបងប្អូនមើលចោះបាទបងប្អូនណាលើបឿនរបស់ពួកគាត់មិនដឹងថាគាត់បើកបေါ်យកអ្វីមកគិតសម្រាប់ក្នុងការណាតោះគៀដែរចុះណៃអូអឺចេះប្រែងទៀតចេះប្រែងទៀតមកកៃតាចាំចាក់កងឡានយកមួយនឹងហ្នឹងបងមកកាច់នឹងអត់អីទេបងប្អូនណាអឺអេអានេះប៉ណ្ណឹងនៅស្រែកលឺទេណាអត់អីទេហ្នឹងហើយបងប្អូនស្រាប់ហើយបងប្អូនណាអ្វីដែលយើងបានឃើញនៅក្នុងទស្សនវិជ្ជាក្នុងក្រាឡាយនេះបងប្អូនបានឃើញស្រាប់ហើយបាទដោយសារតែការបើកបေါ်មិនមានការប្រុងប្រយ័ត្នដោយសារតែការបើកបေါ်មិនមានការយោគយល់បាទហ្នឹងណាបងប្អូនណាក្នុងការធ្វើដំណើរហ្នឹងហើយដូចខ្ញុំបានតែងតែនិយាយក្នុងការឡាយហើយរស់ត្រាតែបងប្អូនទាំងអស់គ្នាបាទមានការយោគយល់មានការអធិស្ឋានបើកបေါ်ក្នុងមានក្នុងល្បឿនមានការកំណត់បងប្អូនណាបញ្ហាការគ្រោះថ្នាក់នេះអត់បង្កដល់ការបាត់បង់អាយុជីវិតបងប្អូនវិជ្ជាពលរដ្ឋក៏ដូចជាតកងឡានទាំងសងខាងមែនប៉ិតប៉ុន្តែអ្វីជាការសោកស្ដាយបាទបងប្អូនណាគឺសំភារៈក៏ដូចជាបាទរថយន្តរបស់គាត់តែម្ដងហើយខ្ញុំធ្វើការឡាយនេះមិនមែនឈឺឆ្អាលតែខ្ញុំអត់មានឡានជីបាទយើងឈឺចិត្តស្អិតទ្រូងជាមួយគាត់ណាមិនខ្ញុំអាញឹមនឹងថាសบายចិត្តជាមួយគាត់ទេប៉ុន្តែអ្វីក៏ដោយគឺយើងអត់ចង់បានទេបងប្អូនណាយើងអត់ចង់បានទេយើងអត់ចង់ឃើញទេយើងអត់ឃើញចង់ឃើញអ្វីដែលកើតឡើងសម្រាប់ពួកគាត់ទេបងប្អូនណាបាទគឺចង់ឲ្យតែពួកគាត់ទទួលបានស្នាមញញឹមទាំងអស់គ្នាពីខ្ញុំបាទបាទហ្នឹងហើយក្រុមការងារ KA Plus New ក៏ដូចជាមេកងញូដែលកំពុងតែមានវត្តមាននៅទីតាំងកន្លែងកើតហេតុនេះចង់បានស្នាមញញឹមរបស់បងប្អូនទាំងអស់គ្នាបងប្អូនណាបាទបាទបងប្អូនណាបើសិនជាខ្ញុំអត់ដឹងថាភូមិអីទេបងប្អូននៅក្នុងការឡាយទាំងអស់គ្នាខ្ញុំដឹងតែបណ្ដោយផ្លូវកៅស៊ូបាទភូមិទុបសាច់ភូមិអីគេភូមិទុបសាច់និយាយទុំណៃមើលភូមិទុបសាច់សង្កាត់ឃុំបេសតខោសំកាន់ធាខេត្តស្វាយរៀងបាទភូមិទុបសាច់បាទទុបសាច់ទុបសាច់ទុបសាច់បាទបាទមេសតខោឃុំបេសតខោបាទចន្ទ្រាស្វាយរៀងបាទបាទតាមបណ្ដោយផ្លូវកៅស៊ូមួយនេះបងប្អូនបងសុំអូភូមិបោះតាមការពិតនៅក្នុងដូចមានស្កាបាត់បងអាយុជីវិតលោកគ្រូនាយកសាលាម្នាក់ហ្នឹងភូមិបោះណាមែនទេឃុំផ្សេងភូមិផ្សេងនេះភូមិផ្សេងឡាច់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 អញ្ចឹងណាឡាច់អូហ្នឹងហើយបាទដោយសារថាខ្ញុំក៏មិនមែនដូចនិយាយរួមទៅបងប្អូនយើងដោយសារថាខ្ញុំក៏រៀងមកពីឆ្ងាយដែរបងប្អូនណាបាទហ្នឹងហើយខ្ញុំបើនិយាយរួមទៅណាណានេះនោះនឹងតែអ្វីដែលបងប្អូនឃើញជាក់ស្ដែងបងប្អូនណារថយន្តមួយគ្រឿងនេះគឺចង់តែប្រើប្រាស់លែងកើតតែម្ដងបងប្អូនយើងបាទផ្នែកខាងមុខគឺបុកគ្នាយ៉ាងពេញទំហឹងតែម្ដងបាទមួយជាហៀងខាងឆ្វេងនេះហើយមួយគ្រឿងនេះនៅខាងនោះទៀតបាទនៅងឹតឡើយទេចាំមើលតិចទៀតចាំទៅផ្ដិតយករូបភាពជូនដល់បងប្អូនវិជ្ជាជីវៈក៏ដូចជាបងប្អូននៅក្នុងទស្សនាក្នុងការ live ទាំងអស់គ្នាបាទអ្វីដែលយើងចង់បញ្ជាក់ថាអេបាទអញទៅសោះបិទកំមុំមកនិយាយកើតហ្នឹងហើយអ្វីដែលយើងចង់បញ្ជាក់បងប្អូនណាគឺមិនចង់ឃើញអ្វីដែលកើតនៅលើដងផ្លូវរបស់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នានោះទេគឺយើងចង់តែឃើញសុខសวัสดิភាពរបស់បងប្អូនប្រជាពលរដ្ឋតែម្ល៉េះហើយដោយសារតែការបើកបေါ်មិនមានលឿនកំណត់
បាទតាមគោលការណ៍នឹងវិជ្ជាជីវៈក្នុងការបើកបរម្លោះហើយតែងតែមានគ្រោះថ្នាក់ចរាចរណ៍ជាច្រើនដែលបណ្ដាលឲ្យការបាត់បង់ក៏ដូចជាឲ្យការខូចខាតរបស់បងប្អូនវិជ្ជាជីវៈថ្ងៃតែនេះសំណាងល្អបងប្អូនណាខ្ញុំបានទទួលព័ត៌មានពីវិទ្យុតាក់តងរបស់ក្រុមការងារ KH Plus New ក៏ដូចជាក្រុមការងារសារព័ត៌មានជាច្រើនរូបដែលគាត់បានបោះចូលក្នុងក្រុមក៏ដូចជាបានផ្ដល់នៅក្នុងតាមវិទ្យុតាក់តងហើយគាត់បានបញ្ជាក់ថារថយន្តសងខាងនេះគឺបុកគ្នាយ៉ាងពេញទំហឹងតែគឺអត់បាត់បង់អាយុជីវិតរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាតកងឡានទេបាទហើយទីតាំងនៅកន្លែងកើតហេតុនេះគឺភូមិទុកសាច់ឃុំមេសោះថ្ងោបាទមេសោះថ្ងោចន្ទ្រាស្វាយរៀងបងប្អូនណាបាទហ្នឹងហើយតំបន់នេះគួរតែបើស្ញាំខ្ញុំគិតណាបើសិនលើឲ្យខ្ញុំគិតត្មងតែខ្ញុំគិតថាប្រហែលជាក្រុងបវត្តហើយប៉ុន្តែគឺគាត់អត់ទាន់បានស្រុកចន្ទ្រាក្រុងបវត្តទេបងប្អូនណានេះនៅស្រុកចន្ទ្រាទេស្រុកចន្ទ្រានៅឡើយទេហើយតាមបណ្ដោយផ្លូវកស៊ូមួយកន្លែងនេះបញ្ជាក់តិចខ្សែនេះខ្ញុំកាត់តិចរថយន្តទាំងពីរគ្រឿងធ្វើដំណើរប្រចាំទៅគ្នាសតាមវិកម្មវិធីទាំងសងខាងណារថយន្តនេះអាប្រុសពណ៌ស្ករនេះគឺធ្វើដំណើរ3នាក់ហើយដោយឡែករថយន្តអាប្រុសពណ៌ទឹកប្រាក់ហ្នឹងគឺធ្វើដំណើរ2នាក់បានតែ2នាក់ប្រដីប្រពន្ធគាត់យល់ទេអបាទគឺប្រច្រាស់ទៅគ្នាទេអបាទដូចជាក្រុមការងារមេកុងយូគាត់បានបញ្ជាក់ឲ្យបងប្អូនណាក៏គាត់បានមកដល់ក្រៅព័ត៌មានមុនខ្ញុំបាទខ្ញុំចេញពីស្វាយរៀងមកទេមកដល់ក្រៅគាត់ហើយតាមការបញ្ជាក់របស់គាត់គឺគាត់បានបញ្ជាក់ហើយគឺដោយសារថារថយន្តនេះបើកបញ្ច្រាស់ទៅគ្នាបុកគ្នាយ៉ាងពេញទំហឹងហើយទឹបចេញពីកម្មវិធីគេទៀតសោតបងប្អូនណាហើយការបាត់បង់និងការទទួលការរងខាតខូចខាតនោះគឺរថយន្តនេះគឺសឹងតែខូចទាំងស្រុងតែម្ដងបងប្អូនណាសឹងតែខូចទាំងស្រុងតែម្ដងតែអ្វីដែលយើងមានការកំណត់សម្គាល់ដូចជាលើដងផ្លូវបងប្អូនណាតែងតែមានការខូចខាតតែងតែមានការប៉ះទង្គិចតែងតែធ្វើបាត់បងប្អូនមើលឃើញចោះបងប្អូនណាបាត់គឺខ្លាំងមែនទែនតែម្ដងបាត់នឹងឯងគឺខ្លាំងមែនទែនអញ្ចឹងសង្ឃឹមជឿជាក់ថាបងប្អូនវិជ្ជាជីវៈក៏ដូចជាបងប្អូនដែលតែងតែប្រើប្រាស់លើដងផ្លូវបាត់នឹងមានការយោគយល់មានការគោរពបាទឲ្យតម្លៃលើការធ្វើដំណើរលើដងផ្លូវទាំងអស់គ្នាបងប្អូនចង់ឃើញស្នាចង់ឃើញទឹកភាពទាំងអស់នឹងអត់បាទខ្ញុំអត់នឹកស្មានទេបងប្អូនណាខ្ញុំអត់នឹកស្មានទេតែដោយសារផ្លូវនេះក៏អត់មានជាផ្លូវជាតិសម្រាប់ជាតិដែរគឺផ្លូវកស៊ូធម្មតានៅក្នុងស្រុកក្នុងភូមិនៅក្នុងខេត្តទេប៉ុន្តែអ្វីដែលជាការរងការប៉ះពេកប៉ះពាល់និងប៉ះទង្គិចនេះគឺខ្លាំងមែនតើបងប្អូនណាយើងអត់ដឹងស្មានទេតែអ្វីដែលក្នុងខណៈពេលនេះបងប្អូនឃើញស្រាប់ហើយបាទគឺមានតាំងកម្លាំងប្រជាការពីមានតាំងកម្លាំងប៉ូលីសសមត្ថកិច្ចនៅក្នុងមូលដ្ឋានគឺលោកចុះអន្តរាគមន៍នឹងជួយរំដោះរថយន្តនេះឲ្យមានបាទអែបខាងអែបអីមិនទេណាអត់ទៅនៅកន្លែងណាកន្លែងហ្នឹងហ្មងបាទអូអត់ទាន់ទេអត់ទាន់ទេអូយ my god តោះឡើយយើងទៅចាំងភីគីម្ខាងទៀតបាទនឹងឯងតោះបងប្អូនយើងតោះតោះតោះទៅមុខទៅមុខទៅមុខតោះបងប្អូននោះម្ខាងទៀតក៏មានការរងការប៉ះទង្គិចនេះនេះនេះកង់នេះកង់កង់ម្ខាងទៀតបាទអេកង់ខាងអាប្រុសពណ៌ទឹកប្រាក់ហើយនេះកង់កង់ម៉ែហើយបងប្អូនបងប្អូនគេលេងអញ្ចឹងអញ្ចឹងឯនេះមិនសល់មួយថ្ងៃមួយដូចជាផ្លូវខាងស្រុកកំពង់រោងបងប្អូនគឺបាក់អញ្ចឹងដូចគ្នាបងប្អូនណាបាទនឹងឯងសាល់មាញ់បាទមិនសាល់មាញ់មិនសាល់ថ្ងៃសាល់មាញ់សាល់មាញ់បាទលេងអញ្ចឹងអញ្ចឹងបងប្អូនឃើញស្រាប់នេះបាទគឺសាហាវមែនតើបងប្អូនណាយើងឃើញទស្សនវិជ្ជាទាំងអស់នេះយើងអត់ជឿជាក់ថាពួកគាត់បើកបរមិនដឹងយីយ៉ោវិជ្ជាជីវៈក្នុងការបើកបរ
ឬក៏គាត់អត់បានទាន់ចូលសាលាឬក៏មិនម៉េចទេបាទឬក៏ក្នុងស្ថានភាពសង្វឹងមួយណាទេបងប្អូនទេគឺកតិចទីតែម្ដងនេះអេតចាយក៏អត់ទិញទេបងប្អូនបាទសម្រាប់ខ្ញុំខ្ញុំអត់ទិញមែនទេមិនដឹងយកធ្វើអីបាទកាន់តែប្រឡាក់ដៃទៀតវាជូតជើងខោងាប់ហើយហើយមានឡានថ្លៃថ្លៃណាបងប្អូនណាមិនតែគាត់ថាការបើកបោះរបស់ពួកគាត់មិនដឹងគិតយកអីទេនេះបងប្អូនខ្ញុំអត់ទៅវាយផុនគេណានិយាយគ្នាហើយវាដាច់ខ្លួនឯងទេហ្នឹងដាច់ខ្លួនឯងទេណាបាទតែចង់បញ្ជាក់ឲ្យបងប្អូនបានជ្រាបថាគឺបុកមានទម្ងន់ហើយសន្តានគឺធ្ងន់ធ្ងរមែនតើគាត់ទៅថាការរងគ្រោះនិងការប៉ះទង្គិចនេះគឺអត់បាត់បង់អាយុជីវិតរបស់បងប្អូនវិជាប្រុសទេណាបងប្អូនណាបាទអត់បាត់បង់ទេអញ្ចឹងសូមបងប្អូនមេត្តាជួយ share ទាំងអស់គ្នាដើម្បីបង្កើតព័ត៌មានទាំងអស់នេះជូនដល់បងប្អូនវិជាប្រុសដទៃទៀតដែលគាត់មានបាទរថយន្តជិះហើយបាទសូមចូលរួមគ្រប់ច្បាប់ចរាចរណ៍ផ្លូវគោកទាំងអស់គ្នាបងប្អូនណាការបាត់បង់អាយុជីវិតរបស់បងប្អូនវិជាប្រុសគឺនឹងស្មើបាត់បង់សមាជិកក្នុងគ្រួសាររបស់បងប្អូនដែរណាយើងអត់ចង់បានទេបងប្អូនបាទនឹងឯងយើងអត់ចង់ឃើញទេអ្វីដែលបងប្អូនជួបគ្រោះថ្នាក់ក៏ជាទុក្ខលំបាករបស់ក្រុមការងារសារព័ត៌មានមួយដែរបាទមកឡាយនេះប្រពន្ធដេញតាមិនដឹងឃ្លីកលីអូអត់ទេបាទមិនដឹងឃ្លីកអត់ទេហើយក៏មិនព្រួយបារម្ភពីពួកគាត់ដែរណាគឺចង់តែមកផ្ដិតយករូបភាពទាំងអស់នេះជូនដល់បងប្អូនវិជាប្រត់ក៏ដោយជាបងប្អូនកំពុងធ្វើការឡាយតាមដានក្នុងការឡាយនេះចង់ឲ្យដឹងថាគឺបញ្ហាធ្ងន់ធ្ងរនោះគឺសម្រាប់តែពួកគាត់ដែលជាអ្នកបង្កទេបងប្អូនបាទតោះចូលទៅមើលទៀតតែអាណាអ្នកបាក់នេះនេះចូលតែគាត់ទៅនេះអើអានេះលេងធ្ងន់ធ្ងរមែនតើហ្នឹងឯងមកហ្នឹងមកពីខាងកើតម៉ៃកອດលោកព្រះអូមកផ្ទះខាងលិចហ្នឹងមកផ្ទះខាងលិចឲ្យមើលបុកហ្នឹងអញ្ចឹងអីហ្នឹងអីទៅម៉េចអូឡានឯឡានឯងក៏មានឡានជិះហើយគេជិះបុកដល់ណាក់ហ្នឹងបច្ចៈភូមិឃុំហ្មងបងប្អូនយើងនៅភូមិទូកទូកសាច់ខុំមេសោះងក់បាទមេសោះងក់ចន្ទ្រាស្វាយរៀងបងប្អូនណាតាមបណ្ដោយផ្លូវកៅស៊ូចំពោះមកពីវិសាជីភូបាទវិសាជីភូបងប្អូនណាហើយបងប្អូនមើលសភាពជាក់ស្ដែងនៅក្នុងឱកាសពេលនេះបងប្អូនឃើញស្រាប់ហើយបងប្អូនណាគឺធ្ងន់ធ្ងរមែនតើសម្រាប់រថយន្តរបស់គាត់ទាំងសងខាងបងប្អូនណារថយន្តនេះទាំងសងខាងបាទនោះអាចប្រើជាកាត់តបានរថយន្តនេះបើនិយាយរួមទៅអា2នឹងកាត់ធ្វើមួយអត់កើតទេបងប្អូនកាត់ធ្វើមួយអត់កើតទេចង់និយាយថានេះធ្ងន់ធ្ងរជាងគេនេះបាទតែរថយន្តនេះគឺខ្លាំងមែនតើមិនដឹងថាអានឹងបុកគេឬអានោះបុកយើងទេបាទបុកយើងបុកគ្នាវាទេហើយហើយមើលមកគវីកវត្តបងប្អូនហើយនេះហើយរបស់គេរបស់យើងណាបាទរបស់គេរបស់យើងមិនដឹងថាយ៉ាងណាយ៉ាងណីមើលបាក់តិចទីអញ្ចឹងហើយអញ្ចឹងយកទៅប្រើអីកើតរថយន្តនេះគឺបើថានិយាយរួមទៅកាត់តឲ្យធ្វើអាស្អីដឹកដីដឹកអីទៅបងប្អូនមើលចឹងឲ្យមានឡានល្អល្អខ្ញុំនិយាយនេះបងប្អូនស្មានេះខ្ញុំកំពុងតែផ្ដិតយករូបភាពនៅទីតាំងកន្លែងកើតហេតុជាមួយក្រុមការងារសាព័ត៌មានមានខ្ញុំបាទរ៉ាឌីកំពុងធ្វើអាការអធិប្បាយមានអ្នកកាន់ដងឡាយដែលជាក្រុមការងារមេកងយូបងប្អូនណានឹងនិយាយឲ្យឃើញហេតុផលទាំងអស់គ្នាបាទអ្វីដែលជាការជាក់ស្ដែងនៅក្នុងឱកាសក្នុងការឡាយនេះបងប្អូនសាកសម័យមើលបើសិនជាជួបគ្រោះថ្នាក់ទាល់តើអារម្មណ៍របស់បងប្អូនតើអ្វីដែលការសម័យរបស់បងប្អូនតើបងប្អូនអាចចង់ជួបអត់ចង់អត់បាទប្រហែលជាបងប្អូនឆ្លើយថាមិនចង់ទេប៉ុន្តែធៀបពិតបាទយើងបានជួប
សម្រាប់ណាទឹកព្រឹត្តិការណ៍ដ៏រន្ធត់មួយនេះបងប្អូនណាបាទព្រឹត្តិការណ៍ដ៏រន្ធត់មួយនេះហើយអ្វីទាំងអស់នេះបងប្អូនសាកសម័យម្ដងទៀតបើប៉ះចំលើគ្រួសាររបស់បងប្អូនបើប៉ះចំឬសាច់ញាតិរបស់បងប្អូនបងប្អូនអាចទទួលយកបានអត់ណារឿងនេះអត់បាត់បង់អាយុជីវិតរបស់ពួកគាត់ទេប៉ុន្តែក្នុងការឡាយនេះក៏ខ្ញុំអត់ចង់បានការបាត់បង់អាយុជីវិតរបស់បងប្អូនវិជ្ជាជីវៈដែរសំណាងល្អរបស់គាត់នៅក្នុង100គ្រោះថ្នាក់ឬ1000គ្រោះថ្នាក់ឬ10000គ្រោះថ្នាក់នេះគឺគាត់អត់បាត់បង់អាយុជីវិតទេទាំងសងខាងបងប្អូនណាតែគាត់ខាតតែរថយន្តខាងប៉ុន្តែរថយន្តមួយគ្រឿងនេះបើសិនជាគាត់ចេះស្រែកចេះយំស្មើនេះមិនដឹងជាប៉ែតរាប់ម៉ឺនអ្នកណាមកមើលគាត់ទេនេះបាទហ្នឹងហើយមិនដឹងជាប៉ែតរាប់រយអ្នកណាមកមើលគាត់ទេប៉ុន្តែនេះបើសិនជាជាងក៏មិនអាចទទួលយកបានដែរនិយាយមែនពីណាគេស្អែសើចរហូតឯងនិយាយក្កិចណាអីវិញអធិស្ឋានបងប្អូនណាមិនមែនយករឿងរ៉ាវដែលកំពុងតែមានទុកជាទំនួនរបស់បងប្អូនជីវរដ្ឋមកធ្វើការឡាយនេះឲ្យសើចសប្បាយទេតែដល់ខ្ញុំឮសំឡេងបងប្អូនបងប្អូនបែរជាខ្ញុំថាខ្ញុំជាអ្នកកំ្លែងទេណាប៉ុន្តែខ្ញុំមិនចៃដន្យខ្ញុំអត់អ្នកកំ្លែងទេបងប្អូនបាទអត់មែនអ្នកកំ្លែងទេហើយបងប្អូនឃើញស្រាប់ហើយបាទឃើញស្រាប់ហើយរថយន្ត2គ្រឿងនេះគឺបុកគ្នាយ៉ាងពេញមហឹងតែម្ដងបងប្អូនហើយម្ខាងនេះស្អាតទេនេះអានេះស្អាតដូចអ្នកកាន់កាមេរ៉ាទេណាបាទហើយបើខាងនោះខ្ទេចអស់លេងបាទនឹងឲ្យបងប្អូនតោះឡើយយើងទៅនោះខ្លះវិញបាទហើយអ្វីដែលចង់បញ្ជាក់ឲ្យបងប្អូនបានដឹងថាយើងគ្រោះថ្នាក់មួយថ្ងៃមួយថ្ងៃនេះបងប្អូនណាមិនមែនតែទីតាំងនៅកន្លែងនេះទេប៉ុន្តែនេះបើទស្សនវិជ្ជានៅពេលថ្ងៃកំពុងតែបងប្អូនវិជ្ជាពលរដ្ឋក៏ដូចជាបងប្អូនកម្មករកម្មការនីរោងចក្រចេញពីធ្វើការមិនដឹងថាសោតនីកម្មមួយនេះបណ្ដាលឲ្យបាត់បង់អាយុជីវិតបងប្អូនវិជ្ជាពលរដ្ឋអស់ប្រមាណអ្នកទេបងប្អូនណាបាទនឹងឯងអស់ប្រមាណអ្នកទេបាទហើយការឡាយនេះទីផ្សារបានការឧបត្ថម្ភពីហាងម៉ូតូកៅរ៉ាឌីមានពីកញ្ចប់សេវាកម្មបងរំលោះក៏ដូចជាទិញជាលុយសុទ្ធមានចាស់វាយដូរយកថ្មីបងប្អូនណាអាចរំលោះជាប្រភេទទូរស័ព្ទដៃទូទឹកកកម៉ាស៊ីនបោកៅឡាននិងម៉ូតូធុងបាសបងប្អូនអាចជួបមកនៅឯកសារមានអត្តញ្ញាណប័ណ្ណអឹសប្រឡាក់អស់លីងបើដៃចាំជូតគោលបងជូតមុខបាទបងប្អូនអាចរំលោះជាប្រភេទទូរស័ព្ទដៃទូទឹកកកម៉ាស៊ីនបោកខោអាវឡាននិងម៉ូតូធុងបាសបងប្អូនអាចភ្ជាប់មកនៅឯកសារមានអត្តញ្ញាណប័ណ្ណសភុគ្រូសាសបុតកំណើតកាតការងារចុងសិលឹកបើកលុយបងប្អូនណាបងប្អូនកម្មករកម្មការនីរោងចក្រមន្ត្រីរាជការលោកគ្រូអ្នកគ្រូជាងទឹកជាងភ្លើងក៏បងប្អូនអាចធ្វើការបងរំលោះបានដែរបាទទីតាំងនៅដើមពោស្វាយរៀនខាងលិចរោងចក្រដើមពោស្វាយរៀនបងប្អូនអាចបងរំលោះបានបងប្អូនណាលេខទំនាក់ទំនង0960977 0907តោះបងប្អូនទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាជូតគោលបងសិនទៅគោលបងមិនជូតគោលបងណែរបស់ខៃនោះណែបងប្អូនខ្ញុំបានតែបងប្អូនណាបងបងសមាជិកពេញឡាននេះគិតថាយើងលីទៅឬយ៉ាងម៉េចនេះស្ទូចហ៎ហើយស្ទូចមកណែបងបងប្អូនមើលសភាពជាក់ស្ដែងទាំងសងខាងបងប្អូនហើយយើងសំណោះណាណាបាទមានរថយន្តល្អមានរបស់ប្រើប្រាស់ប៉ុន្តែការបើកបោអត់មានការយោគយល់ការបើកបោអត់មានក្រមសីលធម៌នៅវិជាជីវៈបងប្អូនឃើញហើយហានិភ័យកើតឡើងលើនរណាលើតែខ្លួនឯងទេបាទទទួលទាននិគិតសវណ្ណទទួលទាននៅសារាមេរយៈបាទមិនមែនថាប្តីថាប្រពន្ធណានេះថាឡាននឹងឡានណាបាទឃើញណាឃើញបែកឃើញបាក់អត់បាទហើយសោតនីកម្មមួយនេះគឺមិនបានដាលឲ្យបាត់បង់អាយុជីវិតបងប្អូនប្រជាពលរដ្ឋទេ
បាទដោយសាររៀងយប់ហើយណាជាទីតាំងបងបាទទីតាំងនៅភូមិទូកសាច់ទុបសាច់ទុបសាច់បាទភូមិមេសតងមេសតងចន្ទ្រាស្វាយរៀងបងប្អូនណាតាមបណ្ដោយផ្លូវកស៊ូបាទហ្នឹងហើយចាញ់ពីជាភូជាមកជ្រូកយើងមកណាបាទខ្ញុំបងប្អូនអ្នកចូលមុនចូលក្រោយសូមមេត្តាខមមិនជួយប្រាប់គ្នាផងដោយសារតែខ្ញុំអត់បានអានខមមិនដោយសារមានក្រុមការងារគាត់កំពុងតែកាន់ដងឡាយណាប៉ុន្តែអ្វីជាភាពជាក់ស្ដែងតើបងប្អូនអាចស្រមៃមើលថារថយន្ត2គ្រឿងនេះគាត់ចងកំហឹងគ្នាពីពេលណាណាបងប្អូនគាត់ចងកំហឹងគ្នាពីពេលណាគាត់ស្អប់គាត់កំពើមនៅលើការធ្វើដំណើរតាមដងផ្លូវពីពេលណាមកបានគាត់ចងគំនុំចង់ធ្វើឃាតគ្នាទៅវិញទៅមកដល់ថ្នាក់នេះបាទណាគាត់ចង់ធ្វើឃាតគ្នាដល់ថ្នាក់នេះអញ្ចឹងបងប្អូនណាអ្វីដែលឃើញបងប្អូនបានតាមដានក្នុងការឡាយនេះសាកសម័យទាំងអស់គ្នាខ្ញុំនិយាយហើយនិយាយទៀតបងប្អូនណាបងប្អូនក៏មិនសម័យអត់ចង់ថាគិតថាយើងចង់បានជួបនៅព្រឹត្តិការណ៍បែបនេះដែរប៉ុន្តែទន្ទឹមនឹងការមិនជួបអានោះមកបុកអញបាទបងប្អូនសាកមើលចាស់ណាគឺតិចទីទាំងអស់ហ្នឹងហើយយើងមិនមែនសំលុយតិចទេបងប្អូនណារាប់ខែរាប់ឆ្នាំក្នុងនាមប្រជាពលរដ្ឋដែលអត់ប៉ុន្តែបើពួកគាត់មានគាត់បំផ្លាញ10 20 30គ្រឿងគឺអត់បញ្ហាទេអត់បញ្ហាទេប៉ុន្តែសម្រាប់ក្រុមការងារសារព័ត៌មានអត់ទាន់មានតាំងកង់ឡានឬស្បកកង់ឡានដាក់ផ្ទះទេបាទហើយឃើញស្លៀកពាក់ខោអាវក្បាលសេនេះខ្ចីគេទៅជួលគេឬកាគេម៉ានរោងម៉ានរោងឯនោះបង6ជួលមួយឈុតទៅតើអស់បាទមកលុយបាទការថាទៅបាយរបស់ខ្ញុំបាទបើសិនជាបងប្អូនមើលឃើញជាក់ស្ដែងតើវាទស្សនវិជ្ជាទាំងអស់នេះតើបងប្អូនមានអារម្មណ៍ថាម៉េចណាបាទបងប្អូនមានអារម្មណ៍ថាម៉េចយើងមានរបស់ល្អយើងមានរបស់ប្រើប្រាស់ជាពិសេសជាងគេគឺរថយន្តណាបាទសម្រាប់ឌុបកូនឌុបប្រពន្ធឲ្យមានស្នាមញញឹមតែទីបំផុតបាយជាមកបុកមកប៉ះមករះនៅលើតាមដងផ្លូវបាទហើយនេះមិនបាត់បង់អាយុជីវិតហើយចុះបើការបាត់បង់អាយុជីវិតតើបងប្អូនអាចសម័យថាជាសាច់ជាញាតិណាយើងអត់គិតទេតែគាត់សាកសម័យមើលតើបងប្អូនលោកធ្នាអត់ឥឡូវយើងអត់តន់មានឡានជីទាំងអស់គ្នាបងប្អូនក្នុងការឡាយណាពួកគាត់បានបុកគ្នាហើយបើសិនជាយើងមិនបាច់ថាយើងមានឡានជីទេយើងមានតែម៉ូតូក៏យើងមិនធ្នាថាក៏មិនចង់ឲ្យដួលដែរប៉ុន្តែអ្វីជាការពិតនៅក្នុងឱកាសក្នុងការឡាយរបស់ខ្ញុំបាទ75បាទហ្នឹងហើយកៅរ៉ាឌីណាបាទបងប្អូនឃើញហើយតិចអស់លេងណាតិចអស់លេងអញ្ចឹងអរគុណច្រើនបងប្អូនណាខ្ញុំនិយាយហើយនិយាយទៀតគឺចង់អត់ចង់ឃើញស្នាមញញឹមរបស់បងប្អូនជួបបញ្ហាអញ្ចឹងទេបាទអត់ចង់ឃើញទេណាសម្រាប់បងប្អូនប្រជាពលរដ្ឋសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងតាមការតាមដានគឺអត់ចង់ឃើញទេខ្ញុំជឿជាក់បងប្អូនចាក់សាក់លេខផងបាទចាក់សាក់លេខផងបាទសម្រាប់ផ្លាក់លេខបងប្អូនណាសម្រាប់ផ្លាក់លេខបងប្អូនកុំយកចាក់ឆ្នោតណាលោកយ៉ាចាញ់លុយទៀតណាតើគាត់77ចាក់បានហើយបាទហ្នឹងហើយ23 5871បើ77អនុកម្មកាមេរ៉ាបើអា75អ្នកនិយាយបាទភ្នំពេញបងប្អូនណាបាទ23 5871បាទភ្នំពេញបងប្អូនណារថយន្តព្រុសបាទហើយសម្រាប់ឆ្នាំខ្ញុំអត់ដឹងទេព្រោះយើងអត់មានឡានជីបាទហើយពណ៌ស្កបាទតែមួយនោះមិនដឹងពណ៌ប្រាក់ពណ៌អីទេពណ៌ប្រាក់បាទពណ៌ប្រាក់ហ្នឹងហើយអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូននៅក្នុងការឡាយទាំងអស់គ្នាខ្ញុំបាទផ្ទៃជារៀងស្អកកនតិចហើយណាបងប្អូនណាបាទរៀងស្អកកនតិចហើយខ្ញុំក៏សូមបញ្ចប់ក្នុងការឡាយតែមុនបញ្ចប់ខ្ញុំបាទសូមអរគុណដល់ហាងម៉ូតូកែរ៉ាឌី
បាទមានពីកញ្ចប់សេវាកម្មបងរំលោះក៏ដូចជាទិញជាលុយសុទ្ធមានចាស់វាយដោយកថ្មីបងប្អូនអាចរំលោះជាប្រភេទទូរស័ព្ទដៃទូទឹកកកម៉ាស៊ីនបោកកៅឡាននិងម៉ូតូបងប្អូនអាចភ្ជាប់នៅឯកសារអតញ្ញាណប័ណ្ណស្ពើគ្រួសារស្បុតកំណត់កាតការងារចុងសិលបាក់លុយបងប្អូនមិនបាច់មានលុយចូលរួមមកកាក់ម៉ាស៊ីន100ណាបងប្អូនអាចទិញអាចបងរំលោះជាឡានទូរស័ព្ទទូទឹកកកម៉ាស៊ីនបោកកៅបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0960977899007ពីខ្ញុំបាទសូមគោរពជំរាបលាទៅបងប្អូនទាំងអស់គ្នានិងក៏សូមប្រសិទ្ធពរ